លោកអ្នកបួសយើងនឹងគិតថាដឹងបួសយូរធ្វើអីទេខ្លាចអត់មានកូនឃើញណាហើយខ្លាចងាប់ទៅអត់មានអ្នកណាគេធ្វើបន់ឲ្យកន្លងមកអាត្មាឮលោកអ្នកបួសយើងលោកគិតអញ្ចឹងហើយលោកក៏ពោលអញ្ចឹងទៅទៀតតាណែយើងគិតផងចូលព្រៃតន់ព្រឹកចង់សឹកតន់នៅក្មេងណាលាប់លឿញោមឲ្យទៅជួបគ្នាហ្នឹងគឺនិយាយអញ្ចឹងថាមើលផងយើងចូលព្រៃតន់ព្រឹកសឹកតន់នៅក្មេងបានកូនបានអីទៅគាត់បានចាស់ទៅហ្នឹងគេជួយមើលណាជួយមើលចុះបើឥឡូវនេះនេះឥឡូវម៉ាត់ឆាវនេះលោកសគួតហើយក៏នៅតែមានគេធ្វើបន់ឲ្យដដែលអញ្ចឹងព្រះអង្គគ្រូរតនឧត្តមសុងវរៈសឹកធ្វើអីបើគេធ្វើបន់ឲ្យដែរណាហ្នឹងហើយព្រោះថាអត់មានកូនឥឡូវនេះកូនពេញវត្តណាស់ហ្នឹងហើយហើយកូនម៉ាច់ប្រឹងផងនេះមើលបានឯងណាហើយមិនចិញ្ចឹមតឯងអីញាតញោមញាតញោមជួយចិញ្ចឹមទៀតនេះដូចថ្ងៃនេះលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនុបឋមបណ្ឌិតមកម្លាយកាយកម្ញានជើញមកហ្នឹងជួយជ្រោមជ្រែងដោយទឹកចិត្តជ្រះថ្លាហ្នឹងណាអញ្ចឹងឃើញថាកន្លែងនេះមួយលើកឡើងមកនេះកុំឲ្យលោកអ្នកបួសយើងអស់សង្ឃឹមកុំថាងក្រែងលោកបួសយូរទៅនឹងអត់មានអ្នកណាធ្វើបន់ឲ្យអញ្ចឹងព្រះអង្គគ្រូខ្លួនឯងប្រហែលជាភ័យរឿងហ្នឹងបានធ្វើបន់ឲ្យចៅតកាមុនណែណែអញ្ចឹងទេនៅពេលដែលព្រះអង្គគ្រូថ្ងៃណាមួយសគត់ទៅក៏គេធ្វើបន់ឲ្យដូចគ្នាហើយបើញាតញោមមុនកណាមកទេកណាមកទេឲ្យទៀតអធិស្ឋានទៅណានេះចង់រំលឹកដល់បដិជគុណច្រើនអង្គណាដែលភ័យព្រួយបារម្ភហើយក៏នាំគ្នានិយាយរឿងសឹកហ្នឹងហ្នឹងក្រែងថាបួសយូរទៅចាស់ទៅនឹងគ្មានអ្នកណាមើលថែណាមានពីណាធ្វើបន់ឲ្យហ្នឹងហើយតែឥឡូវនេះគណាបើទោះជាមិនតាន់អស់ទៅជន់នៅក្នុងភ្នោះក៏មានពុទ្ធបរិស័ទមានសិស្សគុណធ្វើបន់ចម្រើនបជន់ឲ្យហ្នឹងហើយរហូតធ្វើឲ្យរហូតដល់ថ្ងៃសគត់ធ្វើឲ្យទៀតហ្នឹងហើយអញ្ចឹងកន្លែងនេះគឺថាបើព្រួយរឿងហ្នឹងកុំព្រួយអីឈប់ព្រួយទៅណាឈប់ព្រួយវាព្រោះមានគេធ្វើបន់ឲ្យហើយណាមែនទេញាតញោមមែនទេកណាអញ្ចឹងក្នុងពិធីបន់នេះខ្ញុំប្រកាសអាត្មាសូមកោតសរសើរចំពោះព្រះអង្គគ្រូរតនឧត្តមសួងវិរៈនេះជាគំរូមួយបងគំរូមួយអ្នកខ្លះឡើងចៅតកាផ្លេចអ្នកមុនអស់ហើយផ្លេចអ្នកមុនអស់ហើយហ្នឹងហើយហើយមិនត្រឹមតែប៉ុណ្្នឹងទេជួនកាលហ្នឹងវ័យស្នាដៃអ្នកចាស់ចោលទៅទៀតគំថាធ្វើបន់ឲ្យអាបន់ហ្នឹងមិនធ្វើឲ្យហើយវ័យរបស់
អ្នកចំនួនដើមនឹងចោលទៀតហើយសាងថ្មីដើម្បីអួតអាងថានេះជាស្នាដៃរបស់លោកអានឹងប៉ុន្តែមិនស្រុកយើងឯអ្នកស្រុកឯណានោះទេនេះជាចំណុចមួយដែលចង់បញ្ជាក់ថាលោកធ្វើបុណ្យប្រគេននាំញាតិញោមពុទ្ធបរិស័ទកូនចៅរៀបចំដើម្បីនឹករលឹកដល់គុណូបការៈក្នុងរយៈពេលនៃការដឹកនាំរបស់លោកហ្នឹងហើយវត្តអាត្មាដូចគ្នាញាតិញោមព្រះអង្គគ្រូក៏មិនខុសគ្នាពីអាត្មានៅពេលដែលអាត្មាកំពុងរៀនគឺបានលោកតាហ្នឹងហើយនៅចាំវត្តណាបើគុំបានលោកតាលោកចាំវត្តមិនដឹងទៅជាស្អីទេទោះបីថាក្នុងពេលនោះមិនមានការរីកចម្រើនអីធំដុំប៉ុន្តែយ៉ាងហោចណាស់ក៏និរន្តរភាពវត្តនឹងមានប្រសង់គ្រាន់បានពុទ្ធបរិស័ទធ្វើបុណ្យធ្វើទានមែនទេញាតិញោមមែនទេហ្នឹងហើយយើងមកចំនួនក្រោយនេះដោយព្រះអង្គគ្រូក្តីអាត្មាក្តីនេះគឺត្រូវតែនឹកដល់អ្នកចំនួនមុនហ្នឹងហើយតំណែអាស័យចាស់គឺស្លាប់ទៅយើងពីមុននោះជាទំពាំងឥឡូវនេះកើតជាឫស្សីថ្មីដើម្បីស្នងឫស្សីចាស់តែបើគំបានឫស្សីចាស់ការពារទំពាំងយើងក៏មិនបានคลายជាដើមឫស្សីរាល់ថ្ងៃនេះទេយល់ទេចឹងញាតិញោមយល់ទេអានេះវាមានតំណអញ្ចឹងពីកាលដែលលោកនៅគឺជាដើមឫស្សីយើងជាទំពាំងអាត្មាអីនេះព្រះអង្គគ្រូហ្នឹងក៏ជាទំពាំងការពារទំពាំងគឺឫស្សីហ្នឹងការពារទំពាំងដល់ពេលឫស្សីហ្នឹងដួលទៅទំពាំងហ្នឹងក្លាយជាឫស្សីជំនួសបន្តទៅទៀតហ្នឹងហើយបន្តទៀតអញ្ចឹងទំពាំងបន្តទៀតទំពាំងតែឫស្សីនេះដួលទៅឯនោះឡើងដើមឫស្សីមកធ្វើបន់ឲ្យដើមឫស្សីដែលងាប់ទៅទៀតហ្នឹងគឺតគ្នាអញ្ចឹងនេះជាការបង្ហាញគំរូឬក៏ឧទាហរណ៍មួយទៀតញាតិញោមដែលមានកូននាំកូនទៅថ្វាយអង្គមយាយថ្វាយអង្គមតាហេមន្តសន្តដៅជុំបិណ្ឌចូលឆ្នាំនឹងជូនផ្លែឈើជូនភេសជ្ជៈជូនលុយជូនកាក់កូនយើងនឹងមើលមកយើងនឹងថាម្ដាយខ្ញុំឪពុកខ្ញុំនឹងនាំមកថ្វាយអង្គមយាយមកជូនតេយ្យទានយាយនឹងចាំទុកព្រោះគំនិតនឹងចាំទុកអានឹងជាគំរូល្អដល់ទៅពេលគាត់ធំឡើងគាត់មានប្តីមានប្រពន្ធគាត់នឹកឃើញខាងកើតគាត់នៅតូចនឹងម្ដាយគាត់នឹងនាំគាត់ទៅថ្វាយអង្គមយាយជូនតេយ្យទានយាយដល់អញ្ចឹងគាត់នាំកូនគាត់មកថ្វាយអង្គមយើងវិញណាជូននេះជូននោះគោរពដឹងគុណណាដឹងគុណហើយតបគុណអីអញ្ចឹងអានឹងមកពីអីមកពីយើងជាម្ដាយជាឪពុកនឹងគឺបង្ហាញគំរូឲ្យកូនយើងបានឃើញចុះបើយើងមិនដែលនាំកូនយើងទៅថ្វាយបង្គំឪពុកម្ដាយយើងផងនឹងម្ដាយជូនអីឪពុកម្ដាយយើងផងកូនក៏វាអត់បានទទួលទម្លាប់ចំណេះដឹងពីយើងដែរអញ្ចឹងណាអញ្ចឹងហើយបានព្រះអង្គគ្រូដឹកនាំបែបនេះគឺល្អណាស់ល្អមែនទែនធ្វើឲ្យញាតិញោមធ្វើឲ្យពុទ្ធបរិស័ទ
ទាំងបាបចិត្តទាំងកុហកហ្នឹងមានអារម្មណ៍ថាអ្នកដែលធ្លាប់ជាអសីហើយយើងធ្លាប់ជាទំពាំងទោះបីរិស័យស្លាប់ទៅមែនទំពាំងខ្លាយទៅរិស័យជំនួសប៉ុន្តែរិស័យហ្នឹងមិនភ្លេចគុណដើមអសីមុនដែលជួយជ្រោមជ្រែងឲ្យយើងមានថ្ងៃនេះទេ។